បាទលើកឡើងពីបាទការជំរុញនិងការកិត្តគូក៏ដូចជាការបញ្ញត្តិចិត្តរបស់គណៈបកប្រជាជនកម្ពុជាបើយោងតាមការលើកឡើងបង្ហាញពីឯកឧត្តមទេសរមត្រីយឹមណូឡាដែលជាសមាជិកគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានៅក្នុងនាមជាអនុប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តតាកែវបានសង្កត់ធ្ងន់ថាគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយរាជរដ្ឋាភិបាលសពថ្ងៃគឺបានប្រកាន់ជំហរច្បាស់លាស់ដាច់ខាតនិងបញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ក្នុងការការពារអធិបតេយ្យភាពឯករាជ្យភាពជាតិបូរណភាពទឹកដីសន្តិភាពនិងការអភិវឌ្ឍប្រទេសដោយមិនចុះញោមចំពោះការគំរាមកំហែងការដាក់សម្ពាធនិងទណ្ឌកម្មពីខាងក្រៅនោះឡើយការថ្លែងរបស់ឯកឧត្តមទេសរដ្ឋមន្ត្រីយឹមណូឡាយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយលទ្ធផលនៃសន្និបាតគណៈកម្មាធិការកណ្ដាលលើកទី42អាណត្តិទី5របស់គណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី22ខែកុម្ភៈកន្លងមកនេះនៅឯស្នាក់ការសហភាពសហព័ន្ធយុវជនស្រុកព្រៃកប្បាសឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាកម្ពុជាត្រៀមលក្ខណៈម្ចាស់ការក្នុងការគ្រប់ទិដ្ឋភាពទាំងអស់ក្រមស្មារតីសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងយ៉ាងរឹងមាំដើម្បីទប់ទល់និងដោះស្រាយរាល់បញ្ហានានាដែលកើតឡើងជាយថាហេតុនិងសូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋដែលបានអញ្ជើញទៅបោះឆ្នោតរហូតដល់ទៅចំនួន 83.02% ដើម្បីផ្ដល់ឱកាសឱ្យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានបន្តដឹកនាំប្រទេសឲ្យមានការរីកចម្រើនកាន់តែឡើងថែមទៀតព្រមទាំងបានបញ្ជាក់ថាគណបកប្រជាជនកម្ពុជាបានផ្សារភ្ជាប់ខ្លួនជាមួយនឹងប្រជាជននៅជាមួយនឹងប្រជាជនគ្រប់កលៈទេសៈស្មោះស្ម័គ្របម្រើប្រជាជនអស់ពីកម្លាំងកាយកម្លាំងចិត្តនិងស្មារតីបញ្ញាប្រកបដោយឆន្ទៈមោះមុតក្នុងការអនុវត្តការកែតម្រង់ស៊ីជម្រៅលើគ្រប់ផ្នែកនិងគ្រប់វិស័យទាំងអស់ដើម្បីឆ្លើយតបតាមបំណងដ៏ពិសិដ្ឋរបស់ប្រជាពលរដ្ឋទាំងអស់ដែលស្រឡាញ់សន្តិភាពនិងចង់ឃើញប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនដូចសពថ្ងៃនេះឯកឧត្តមសហប្រធានក្រុមការងារបានលើកឡើងទៀតដែរថាឯកឧត្តមសូមបាទរួមនឹងមន្ត្រីក្រុមការងារចុះមកស្រុកព្រៃកប្បាសគឺមានបំណងដើម្បីជួយដោះស្រាយក្តីកង្វល់របស់បងប្អូនប្រជាពលរដ្ឋឲ្យអស់ពីលទ្ធភាពព្រោះថាយើងទាំងអស់គ្នាជាអ្នកបម្រើបងប្អូននឹងចង់ចូលរួមកសាងស្រុកព្រៃកប្បាសឲ្យមានការរីកចម្រើនលើគ្រប់វិស័យនិងស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងឲ្យកាន់តែប្រសើរឡើងថែមទៀតឯកឧត្តមទេសរដ្ឋមន្ត្រីយឹមណូឡាបានជម្រាបជូនអំពីស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចរបស់ប្រទេសកម្ពុជានិងសមិទ្ធផលនានាដែលគណៈបកប្រជាជនកម្ពុជាសម្រាប់បានជូនជាតិនិងប្រជាជនកម្ពុជានៅពេលកន្លងមកនិងទិសដៅបន្តសម្រាប់ឆ្នាំខាងមុខទៀតក៏ដូចជាការវិវត្តថ្មីៗនៃសភាពការលើពិភពលោកនៅក្នុងតំបន់បញ្ហារវាងសហរដ្ឋអាមេរិកនិងចិនជាពិសេសបញ្ហាថ្មីគឺជំងឺរលាកសួត COVID-19 និងករណីជួយអ្នកទេសចរលើនាវាវ៉េស្តឺដាំដែលសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបានអនុញ្ញាតឲ្យចូលចតនៅកំពង់ផែខេត្តព្រះសីហនុដែលធ្វើឲ្យមនុស្សជាតិលើពិភពលោកជាច្រើនសុទ្ធតែបានស្ញប់ស្ញែងចំពោះទឹកចិត្តរបស់សម្ដេចដែលមិនមាននរណាម្នាក់ស្មានដល់ចំពោះកាយវិការបាទជាពិសេសគឺសកម្មភាពមនុស្សធម៌ដ៏ប្រពៃក្រៃលែងនេះហើយធ្វើឲ្យកម្ពុជាយើងមានឈ្មោះល្អប្រសើរឡើងនៅលើឆាកអន្តរជាតិថ្មីមួយថែមទៀត។